ទោះនៅកិច្ចទីមិត្តិយ៍ពពំជាមួយនឹងកម្មវិធីកលាអន្តរជាតិមើលវិទ្យាគ្រូបង្វឹកថ្មីរបស់ក្រមជ្រើសរើសជាតិសង្ហបរីនឹងដឹកនាំក្រុមប្រកួតក្នុងវគ្គជម្រុះ World Cup ទល់នឹងក្រុមជិនគ្រូបង្គោលក្រុមបាតតតជ្រើសរើសជាតិថ្មីរបស់សង្ហបរីលោកអូគូរ៉ាបានសន្យាថានឹងផ្ដល់គ្រប់យ៉ាងនៅពេលដែលសង្ហបរីត្រូវប្រកួតទល់នឹងជិនក្នុងការប្រកួតជម្រុះ World Cup នៅថ្ងៃទី21ខែមីនីនេះនេះបើយោងតាមសារព័ត៌មាន CNA ចេញផ្សាយនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2024 ការប្រកួតនៅក្នុងកីឡដ្ឋាន National Stadium នៅការជាការដឹកនាំការប្រកួតលើកដំបូងរបស់លោកក្នុងដំណែងជាគ្រូបងគុលក្រុមជម្រើសជាតិសង្ហាបុរីលោកអូគូរ៉ាវ័យ57ឆ្នាំត្រូវបានប្រកាសជាគ្រូបងគុលថ្មីរបស់សង្ហាបុរីកាលពីថ្ងៃទី1ខែកុម្ភៈបន្ទាប់ពីលោកតាកាយូគីនីស ிக ាយ៉ាត្រូវបានដកដំណែងចេញក្រោយពីលទ្ធផលដឹកនាំមិនបានល្អការប្រកួតនៅថ្ងៃទី21ខែមីនាខាង គឺជាផ្នែកមួយនៃព្រឹត្តិការ FIFA World Cup ឆ្នាំ2026សិង្ហបុរីនឹងជួបក្រុមចិនបន្តទៀតនៅថ្ងៃទី26ខែមីនាក្នុងប្រកួតជើងទី2សូមជម្រាបថាក្រុមជម្រើសជាតិសិង្ហបុរីគឺមកដល់ពេលនេះបានចាញ់ទាំងពីរលើកក្នុងប្រកួតក្នុងពូស៊ីប៉ះក្រុមថៃនិងក្រុមកូរ៉េខាងត្បូង